សួស្តីអ្នកទាំងអស់គ្នាខ្ញុំចង់ចែករំលែកចំណេះដឹងបន្តិចបន្តួចអញ្ចឹងថ្ងៃហ្នឹងខ្ញុំនិយាយជាភាសាខ្មែរនិយាយទៅវារៀងតាក់នៅរឹងដាតអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ចែករំលែកហ្នឹងគឺខ្ញុំមកលេងផ្ទះម៉ាក់ហើយផ្ទះគាត់ហ្នឹងនៅក្នុងបរិយហ្នឹងវាសបោកឡាតហើយគាត់ចេះតែទិញថ្នាំគាត់ជំរឿខ្ញុំបង្ហាញពីថ្នាំដែលគាត់ទិញជារបៀបថ្នាំកំប៉ុងថ្នាំនេះគាត់បាញ់រហូតហើយចេះតែមានកលាតព្រោះកលាតហ្នឹងវាចេះតែអត់ព្រមទៅណាសោះវានៅដែរឃើញមួយអូខេយ៉ាកលាតមួយទៀតឃើញអត់កលាតអូខេអត់ច្បាស់ទេright there អូខេចំពោះថ្នាំកំប៉ុងហ្នឹងគឺវាគ្រាន់តែសម្រាប់កលាតនេះហើយឯងដល់អញ្ចឹងកណាសត្វកលាតហ្នឹងវាមានកូនវានៅមានពងអញ្ចឹងវានៅតែញាស់កូននឹងវាបន្តទៀតអញ្ចឹងវាបានសម្រាប់តាគេហៅថាកលាតហ្នឹងដែលមេវាអញ្ចឹងទៅហើយដល់ពេលវាអត់បានទៅសម្រាប់កូនទេប៉ុន្តែវិធីសាស្ត្រក្នុងការដែលខ្ញុំបង្ហាញគឺវិធីសាស្ត្រហ្នឹងគឺកម្ចាត់ទាំងអស់សូដានេះយើងដាក់លាយជាមួយនឹងស្ករតាមពិតយើងលាយស្ករនេះយើងលាយតិចទេដើម្បីជាគេហៅថាជាបេតជានុយដើម្បីឲ្យវាមកស៊ីអា baking soda នេះហើយកណាធម្មតាសាច់កឡាតកណាវាមកស៊ីអាហ្នឹងវាពំចំណីហ្នឹងយកទៅបញ្ចុកកូនវាឲ្យដល់អញ្ចឹងបានន័យថាយើងមិនបានន័យថាមិនត្រឹមតែសម្រាប់កលាតដែលជាមេហ្នឹងទេថែមទាំងវាហ្នឹងទៅសម្រាប់ទាំងគេហៅថាទាំងអស់ហ្មងណាអញ្ចឹងអាកូនតូចកលាតក៏វាអត់មានទៀតដែរបែបបើនេះវាសម្រាប់បានតែមេដល់ពេលកូននឹងវាបន្តចៅអីចឹងទៀតទៅវានៅតែមានកលាតចឹងវាអត់អស់ណាអត់ពិបាកគឺគ្រាន់តែយើងចាក់អូខេពិបាកបន្តិចថតហើយយើងថតហើយនឹងលាយអញ្ចឹងលាយវាច្រើនឥឡូវខ្ញុំបិទទៅចាំខ្ញុំចាក់វាបានបន្តិចហើយចាំខ្ញុំថតបន្តអូខេឥឡូវខ្ញុំចាក់នេះ baking soda ខ្ញុំចាក់អត់ច្រើនទេខ្ញុំចាក់ល្មមប៉ុណ្ណឹងទៅបើសិនជាបងអាចលាយទុកក៏បានដែរព្រោះវាអត់ខូចទេលាយទុកទៅហើយយើងដាក់នៅក្នុងកឡនទៅហើយយើងពេលណាយើងរោយម្ដងអញ្ចឹងអស់យើងរោយម្ដងទៀតអញ្ចឹងទៅប្រហែលជាក្នុងរយៈពេល1អាទិត្យ2អាទិត្យអីគឺយើងឡើងឃើញកលាតហើយកលាតចាប់ផ្ដើមងាប់អស់ហើយវាមិនថាងាប់តែមេទាំងកូនទាំងចៅដូចខ្ញុំនិយាយអញ្ចឹងតោះមកយើងលាយស្ករតិចកុំដាក់ច្រើនពេកដាក់ស្ករល្មមបានណាអូខេបានន័យថាបើយើងដាក់ហ្នឹងវាថាបើដាក់អានេះ3ស្ពាអញ្ចឹងអានេះកន្លះស្ពាអញ្ចឹងទៅណាហើយយើងច្បល់វាចូលមកអញ្ចឹងហើយយើងថាដាក់តិចទៀតខ្លាចវាអត់ធំក្លិនស្ករហ្មងវាហ៊ានមកឆៃភាសាខ្មែរឆៃគេហៅស៊ីអូខេបន្ទាប់មកយើងលាយសពចឹងហើយអូខេហើយយើងយកវារោយតាមកលៀតមើលណាកន្លែងណាយើងគិតថាសបោនេះចឹងយើងដាក់លាយវាយើងរោយវាចឹងទៅណាប៉ុន្តែធម្មតាកលាតវាចូលចិត្តនៅម្ដុំកន្លែងណាដូចទឹកក្រោមគេហៅអីគេស៊ីងកន្លែងលាងចានលាងអីចឹងទៅកលៀតនេះអីថ្ងៃខ្ញុំមកដំបងប្រហែលជា4-5កលាតតែឥឡូវរៀងអស់ហើយព្រោះខ្ញុំបាញ់ថ្នាំផងហើយទៅថ្ងៃហ្នឹងត្នេះខ្ញុំទៅទិញ baking soda ហ្នឹងព្រោះរហូតប្រហែលសាអត់មានណាអានេះតើនៅសាឡាគីឬក៏សាម៉ាតសាទំនើបគេមានលក់អីនៅ baking soda ហើយបើសិនជានៅសា
ថ្មីសាអូស័យអីប្រហែលជាមានទៅកន្លែងម្ដុំគេលក់សាប៊ូលក់អីចឹងទៅប្រហែលជាគេមានលក់ baking soda ហ្នឹងអញ្ចឹង baking soda នេះខ្ញុំបង្ហាញម្ដងទៀតគឺនេះគេហៅ baking soda រៀងវាអញ្ចឹងជាដូចម្សៅអញ្ចឹងគេហៅម្សៅដុតមិនម្សៅដុតនំមិនសូដាដុតនំអានេះខ្ញុំរោយកន្លែងនេះទៀតបតានធម្មតាខ្ញុំនៅផ្ទះខ្ញុំចូលចិត្តដាក់ baking soda ហ្នឹងជាមួយនឹងកំប៉ុងតូចវាស្រួលរោយហ្មងយើងបាញ់ចេញពីកំប៉ុងតូចមកប៉ុន្តែខ្ញុំរកឃើញមានកំប៉ុងតូចខ្ញុំវត្តយកដៃរោយហ្មងទៅបើយើងមានកំប៉ុងមាត់តូចយើងរោយវាចឹងមកតាមកលៀតហ្នឹងហើយនៅមានកលៀតនេះអីចឹងខ្ញុំនឹងរោយវាបន្ថែមទៅហើយបន្ទាប់មកនិយាយទៅមានច្រើនណាព្រោះដល់តែ3ជាន់ណាអញ្ចឹងខ្ញុំមកថតអត់ផ្ទះគាត់3ជាន់អញ្ចឹងខ្ញុំថតអត់បានអស់ហើយឲ្យបងមើលទេគ្រាន់តែខ្ញុំបង្ហាញអញ្ចឹងទៅយល់អត្ថន័យខ្ញុំចង់និយាយពីអីអញ្ចឹងខ្ញុំនឹងរោយកំចាត់កន្លែងក្លុកក្លៀតហ្នឹងទាំងអស់អញ្ចឹងអរគុណច្រើនហើយជួយប្រាប់ផងបើសិនជាបានផលយ៉ាងម៉េចពីព្រោះខ្ញុំគិតថាបើទិញអានេះចំណាយលុយអត់ប្រយោជន៍ទេព្រោះអានេះក្រុមហ៊ុននេះវាធ្វើដើម្បីឲ្យយើងទិញវាថែមទិញកំចាត់បានដូចថាកលាត់ងាប់មែនប៉ុន្តែវាអត់ងាប់ទាំងអស់អញ្ចឹងក្រុមហ៊ុនហ្នឹងវាចង់ឲ្យយើងទិញបានន័យថាគេធ្វើអញ្ចឹងដើម្បីឲ្យយើងទិញ continue បន្តនៃការទិញបើធ្វើដូចខ្ញុំនេះគឺប្រសិទ្ធភាពគឺទៅបានន័យថាយើងអត់ចាំបាច់ចំណាយម្ដងហើយម្ដងទៀតទេយើងទិញតែហ្នឹងមកខ្ញុំគិតថាមកកំប៉ុងហ្នឹងគឺអស់ហើយប៉ុន្តែត្រូវយល់ថាបើសិនជាយើងកំចាត់កលាត់អស់ហើយព្យាយាមសម្អាតផ្ទះយើងឲ្យស្អាតផងក្នុងផ្ទះយើងអត់កលាត់ហើយអាកលាត់មកពីក្រៅវាហ៊ានចូលមកនៅទៀតណាព្រោះផ្ទះយើងស្អាតតែបើសិនជាយើងកំចាត់កលាត់អស់ហើយផ្ទះយើងនៅតែក្រិចដដែលអញ្ចឹងកលាត់មកពីក្រៅវានៅតែចូលមកនៅដែរអញ្ចឹងបើយើងកំចាត់កលាត់ក្នុងផ្ទះយើងអស់ហើយព្យាយាមធ្វើយ៉ាងណា clean ផ្ទះយើងសម្អាតផ្ទះយើងហ្នឹងកុំឲ្យមានគេហៅថាភាសាខ្មែរគេហៅថាសបុកសបាត់ច្រើនពេលដូចខ្ញុំយប់មិញខ្ញុំប្រម៉ូកតោផ្អេណាបោកខ្ញុំដាក់ហាលខាងក្រៅដែរខ្ញុំបង្ហាញនិយាយទៅក្នុងផ្ទះខ្ញុំអត់ចង់អត់ចូលចិត្តមានរបស់អីនេះណាអញ្ចឹងខ្ញុំបង្ហាញI forgot. I don't even know how to unlock it. Oh, shit. There you go. នោះខ្ញុំបោកនេះឲ្យអស់ហើយនេះដូចអញ្ចេះអីខ្ញុំមកចូលចិត្តប្រើពីព្រោះវាជាកន្លែងចម្រោកមូសហើយចម្រោកសត្វគេហៅសត្វអញ្ចឹងនេះខ្ញុំគ្រាន់ចែករំលែកប៉ុន្តែខ្ញុំបោកហើយប៉ុន្តែធម្មតាខ្ញុំចិត្តប្រើរបស់ណាដែលស្ដើងដូចកណាត់ជូតជើងធម្មតាប្រជាជនខ្មែរយើងចូលចិត្តប្រើចេះតាមពិតរបស់អញ្ចឹងក្រុមហ៊ុនគេបង្កើតមកដើម្បីឲ្យយើងចំណាយលុយហើយចំណាយតទៀតតាមពិតរបស់នេះវាមិនបានជួយដល់ផាសុខភាពយើងឃើញស្អាតមែនប៉ុន្តែវាអត់ជួយចំណេញនេះខ្ញុំរោយតាមកលៀតហើយនៅចុងខាងនោះដែរដែលខ្ញុំរោយហើយខ្ញុំរោយនៅចុងខាងនោះដែរហើយនៅក្នុងទូកន្លែងស៊ីងកន្លែងលាងចានអីហ្នឹងគឺខ្ញុំដាក់នៅខាងក្នុងដែរនេះអូខេតែខ្ញុំខ្ជិលបង្ហាញព្រោះកន្លែងសបុកសបាត់ម៉ាក់ខ្ញុំវាស្អាតពេកដល់ចឹងខ្ញុំអត់ចង់បង្ហាញតែខ្ញុំបានរោយគៀនហ្នឹងឲ្យអស់ហើយបន្ទាប់មកខ្ញុំដាក់នៅក្នុងកូនចានតូចមួយទៀត
ជានុយថែមទៀតហើយខ្ញុំរយនៅគៀននិយាយទៅឲ្យតែនៅគៀនទាំងអស់និយាយទៅខ្ញុំចង់បំបត្តិកលាតគ្រប់ជ្រុងជ្រោយតែដងអញ្ចឹងខ្ញុំមិនធ្វើមកកន្លែងស៊ីងទឹកបន្ទប់ទឹកអីទេខ្ញុំរយនៅបន្ទប់ខាងមុខផ្ទះនឹងទៀតណាអូខេប៉ុណ្្នឹងទេហើយមិញខ្ញុំលាយអត់ប្រើអត់ដល់អស់ហ្មង3សភាផងហើយនៅសល់តិចអញ្ចឹងមកន័យថាក្នុងមួយកំប៉ុងហ្នឹងប្រហែលជាអាចប្រើបានរយៈពេល1ខែអញ្ចឹងក្នុងមួយកំប៉ុងហ្នឹងគឺកលាតហ្នឹងយើងប្រើទៅគឺយើងអត់ចាំបាច់ទិញទៀតទេលើកឡើងទៅថាផ្ទះយើងអត់សម្អាតពេលដែលកលាតអស់ហើយវិធីសាស្ត្រ baking soda នេះដែលខ្ញុំប្រាប់នេះគឺវាមានអត្ថប្រយោជន៍ច្រើនមិនត្រឹមតែជួយកម្ចាត់សត្វកលាតហ្នឹងទេវាអត់ប៉ះពាល់ដល់សុខភាពក្នុងការប្រើប្រាស់វាពេលដែលយើងកំពុងប្រើប្រាស់ក្នុងការកម្ចាត់សត្វហ្នឹងគឺវាអត់មានប៉ះពាល់ដល់សុខភាពអត់មានធំក្លិនធំអីហើយវាក៏បើគិតតាមពីបាបប៉ុនវិញគឺយើងសម្រាប់សត្វកលាតហ្នឹងតែម្ដងគឺយើងអត់ចាំបាច់សម្រាប់ម្ដងហើយម្ដងទៀតអញ្ចឹងណាអញ្ចឹងបើយើងគិតតាមធម៌ព្រះបានន័យថាយើងធ្វើបាបតែម្ដងធ្វើបាបតែម្ដងអញ្ចឹងយើងសម្រាប់វាតែម្ដងយើងកម្ចាត់វាបានបើយើងប្រើជារបៀបកំប៉ុងនេះគឺយើងនៅតែបាញ់វាសម្រាប់ម្ដងហើយម្ដងទៀតហើយអត់ចេះអស់វិធីសាស្ត្រនេះគឺយើងធ្វើតែម្ដងគឺវាទៅអញ្ចឹងយើងអត់ចាំបាច់ធ្វើបាបច្រើនដងបើអានេះសម្រាប់អ្នកដែលជឿបាបបន់ដូចខ្ញុំអញ្ចឹងខ្ញុំអត់ចូលចិត្តសម្រាប់សត្វទេតែដោយសារអាហ្នឹងវាប៉ះពាល់ដល់សុខភាពសត្វកលាតហ្នឹងអញ្ចឹងយើងត្រូវតែកម្ចាត់វាប៉ុន្តែខ្ញុំចង់ធ្វើតែម្ដងឲ្យអស់អញ្ចឹងណាអូខេអរគុណច្រើន